ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយដែលនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបបង្កើន Subscriber YouTube ជាមួយនឹង website JSMM សម្រាប់បងប្អូនដែលចង់ឲ្យ Channel YouTube របស់បងប្អូនកាន់តែមាន Subscriber ច្រើនច្រើនបងប្អូនអាចសាកល្បងធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះបានធានាថាបងប្អូននឹងឃើញប្រសិទ្ធភាពពិតៗបន្ទាប់ពីបងប្អូនបានធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះហើយចំពោះវិធីធ្វើវិញគឺអត់មានអីពិបាកទេបងប្អូនដែលបងប្អូនគ្រាន់តែមាន link channel YouTube របស់បងប្អូនបងប្អូនអាចបង្កើន Subscriber បានយ៉ាងច្រើនទៅតាមបំណងរបស់បងប្អូនបានដោយខ្លួនឯងដោយប្រើពេលត្រឹមតែប៉ុន្មាននាទីតែប៉ុណ្ណោះបងប្អូនដូច្នេះហើយកុំឲ្យខាតពេលយូរបងប្អូនអាចទៅតាមដានវិធីធ្វើនៅក្នុងវីដេអូមួយនេះជាមួយនឹងនាងខ្ញុំទាំងអស់គ្នាជាដំបូងតម្រូវបងប្អូន sign up ឬ sign in ចូលទៅក្នុង website JSMM ជាមុនសិនដើម្បីចូលធ្វើសេវាកម្មក៏ប៉ុន្តែសម្រាប់បងប្អូនដែលជាសមាជិកថ្មីបងប្អូនអាចបង្កើតគណនីមួយដើម្បីចុះឈ្មោះចូលធ្វើសេវាកម្មបានហើយប្រសិនបើបងប្អូនអត់ទាន់ចេះបង្កើតឬក៏អត់ទាន់ចេះពីរបៀបចុះឈ្មោះចូលទេបងប្អូនអាចចុចចូលមើល link ដែលនៅខាងក្រោមវីដេអូមួយនេះបានដើម្បីដឹងពីរបៀបនៃការចុះឈ្មោះចូលនៅពេលដែលបងប្អូនបាន sign up ឬ sign in ចូលទៅក្នុង website ហើយហើយបងប្អូននឹងឃើញមាននៅទម្រង់បែបនេះបន្ទាប់មកបងប្អូនឃើញមានពាក្យ Instagram Telegram នៅខាងក្រោមហ្នឹងបងប្អូនអូសវារហូតមកបងប្អូននឹងឃើញមានពាក្យថា YouTube បងប្អូនអាចចុចចូលទៅលើពាក្យ YouTube នឹងបានបន្ទាប់មកបងប្អូនអូសវាមកក្រោមបន្តិចមកហើយបងប្អូនចុចចូលទៅលើពាក្យថា category ដែលនៅក្នុងហ្នឹងគឺវាមានសេវាកម្មច្រើនមែនទែនបងប្អូនដែលតាក់ទងទៅនឹង YouTube គឺវាមានសេវាកម្មដូចជា YouTube View, YouTube Subscriber, YouTube Like, YouTube Comment និង YouTube Live Stream View បងប្អូនចង់ចូលធ្វើសេវាកម្មមួយណាបងប្អូនអាចចុចចូលទៅលើសេវាកម្មមួយនឹងបានហើយសម្រាប់បងប្អូនដែលចង់ធ្វើសេវាកម្មតាក់ទងទៅនឹងការបង្កើន Subscriber YouTube បងប្អូនអាចចុចចូលទៅលើសេវាកម្មដែលមានពាក្យថា YouTube Subscriber នេះបានបងប្អូននៅពេលដែលបងប្អូនបានចុចចូលជ្រើសរើសសេវាកម្មរួចរាល់អស់ហើយបងប្អូនអាចអូសមកក្រោមបន្តិចទៀតមកហើយបងប្អូនចុចចូលទៅលើពាក្យថា Service ដែលនៅក្នុងនឹងផងដែរគឺវាមាន5 service សម្រាប់ឲ្យបងប្អូនចុចចូលជ្រើសរើសប្រើប្រាស់ទៅតាមតម្រូវការរបស់បងប្អូនហើយចំពោះរាល់ service ទាំងអស់គឺសុទ្ធតែមានតម្លៃស្រាប់ស្រាប់នៅលើនឹងតែម្ដងបងប្អូនគឺវាមានតម្លៃទាបឬក៏តម្លៃខ្ពស់ទៅតាមប្រភេទ service នីមួយៗនឹងដូចគ្នាបងប្អូនហើយចំណែកឯ quality របស់ service ទាំងអស់នោះវិញគឺធានា quality ជូនដល់បងប្អូនដូចគ្នាដូច្នេះហើយបងប្អូនស្រឡាញ់ពេញចិត្តទៅលើ service មួយណាបងប្អូនអាចចុចចូលជ្រើសរើសប្រើប្រាស់ទៅលើ service មួយនឹងបានហើយសម្រាប់ខ្ញុំគឺខ្ញុំជ្រើសរើសទៅលើ service ដែលមានលេខកូដ4884បន្ទាប់ពីបងប្អូនបានចុចចូលជ្រើសរើស service ហើយហើយបងប្អូនអាចអូសមកក្រោមបន្តិចទៀតមកហើយបងប្អូននឹងឃើញមានពាក្យ link នៅខាងក្រោម service ហ្នឹងនៅត្រង់កន្លែង link នេះផងដែរគឺជាកន្លែងសំខាន់ជាងគេនៅក្នុងវីដេអូមួយនេះដែលតម្រូវបងប្អូនចូលទៅ copy link channel YouTube របស់បងប្អូនចូលដើម្បីទាញយក link channel YouTube របស់បងប្អូនបានបងប្អូនចូលទៅកាន់ YouTube របស់បងប្អូនជាមុនសិនមកហើយនៅលើ channel YouTube របស់បងប្អូនបងប្អូននឹងឃើញមានចំណុចត្រី3តូចៗនៅខាងលើនេះបងប្អូនអាចចុចចូលទៅលើត្រី3តូចៗនឹងបានបន្ទាប់មកបងប្អូននឹងឃើញមានពាក្យថា share បងប្អូនអាចចុចចូលលើពាក្យ share នឹងបានហើយបន្ទាប់មកបងប្អូននឹងឃើញមានពាក្យថា copy link បងប្អូនអាចចុចចូលទៅលើពាក្យ copy link នឹងមកបងប្អូនអាច copy link channel YouTube របស់បងប្អូនបានហើយបងប្អូនបន្ទាប់ពីបងប្អូនបាន copy link channel YouTube របស់បងប្អូនរួចរាល់បងប្អូនអាចចូលទៅកាន់ website យើងវិញដើម្បីធ្វើការ paste link channel YouTube ដែលបងប្អូនបាន copy អម្បាញ់មិញចូលហើយបន្ទាប់ពីនឹងមកទៀតនោះគឺបងប្អូនអាចចូលទៅបំពេញចំនួន Subscriber ដែលបងប្អូនចង់បង្កើននៅលើ Channel YouTube របស់បងប្អូននៅខាងក្រោមនេះបានដែលនៅក្នុងនោះគឺបងប្អូនអាចដាក់បានយ៉ាងតិចចំនួន5 Subscriber ហើយយ៉ាងច្រើនរហូតដល់50,000 Subscriber បងប្អូនគឺពិតជាច្រើនមែនទែនដូច្នេះហើយបងប្អូនអាចដាក់ចំនួន Subscriber ទៅតាមតម្រូវការរបស់បងប្អូនបានហើយសម្រាប់ខ្ញុំធ្វើជាឧទាហរណ៍បង្ហាញដល់បងប្អូនគឺខ្ញុំដាក់ត្រឹមតែចំនួន5 Subscriber ទេបងប្អូនចំពោះ chart នៅខាងក្រោមនេះវាគឺជាតម្លៃសេវាកម្មតម្លៃសេវាកម្មនេះទៀតសោតគឺវានឹងគិតឲ្យបងប្អូន auto ទៅតាមចំនួន Subscriber ដែលបងប្អូនបានដាក់នៅខាងលើជាឧទាហរណ៍ដូចខ្ញុំបានដាក់ត្រឹមចំនួន5 Subscriber អញ្ចឹងតម្លៃសេវាកម្មគឺស្មើនឹង0.046សេនជាងបងប្អូនក៏ប៉ុន្តែប្រសិនបើបងប្អូនដាក់ចំនួន Subscriber នៅខាងលើនឹងច្រើនជាងនេះបងប្អូនអាចនឹងឃើញតម្លៃសេវាកម្មនៅខាងក្រោមនឹងវាប្រែប្រួលកើនឡើងទៅតាមចំនួន Subscriber ដែលបងប្អូនបានដាក់នឹងដូចគ្នាហើយ description នៅខាងក្រោមនេះវាគឺជា description របស់ service ដែលបងប្អូនបានចុចចូលជ្រើសរើសបងប្អូនអាចចូលទៅអាន description នឹងបានហើយមុនពេលដែលបងប្អូនចុចចូល submit បងប្អូនអាចអូសឡើងលើឡើងវិញដើម្បីពិនិត្យទៀងទាត់ថារាល់ service ទាំងអស់បងប្អូនបានចុចចូលជ្រើសរើសបានត្រឹមត្រូវជាពិសេសនោះគឺ link channel YouTube របស់បងប្អូនបងប្អូនបានបំពេញបានត្រឹមត្រូវប្រសិនបើបងប្អូនជ្រើសរើសក៏ដូចជាបំពេញបានត្រឹមត្រូវអស់ហើយបងប្អូនអាចចុចចូលលើពាក្យ submit នៅខាងក្រោមនេះមកគឺរួចជាការស្រេចហើយបងប្អូន។ នៅពេលដែលបងប្អូនបានចុចចូលលើពាក្យ submit រួចរាល់បងប្អូននឹងឃើញមានពាក្យថា your order received ដែលវាដូចជាវិក័យប័ត្រមួយបញ្ជាក់ប្រាប់បងប្អូនថាបងប្អូនបានចុចចូលធ្វើសេវាកម្មមួយនឹងដោយជោគជ័យហើយចំពោះរយៈពេលរងចាំបងប្អូនអាចរងចាំរយៈពេលពី1ម៉ោងទៅ2ម៉ោងបងប្អូននឹងឃើញចំនួន subscriber កើនឡើងនៅក្នុង channel YouTube របស់បងប្អូនទៅតាមចំនួន subscriber ដែលបងប្អូនបាន boost ក៏ប៉ុន្តែអត់តម្រូវបងប្អូនរងចាំនៅក្នុង website នឹងទេគឺបងប្អូនអាចចុច clear ចេញពី website នឹងវិញបានហើយសម្រាប់ការបង្កើន subscriber YouTube ជាមួយនឹង website JSMM គឺមានតែប៉ុណ្ណឹងទេបងប្អូនវិធីធ្វើគឺពិតជាងាយស្រួលមែនតើបងប្អូនអាចសាកល្បងធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះបានធានាថាបងប្អូនចំណាយតិចប៉ុន្តែបងប្អូននឹងឃើញប្រសិទ្ធភាពពិតៗដូច្នេះសម្រាប់វីដេអូថ្ងៃនេះក៏ដល់ទីបញ្ចប់ដែរបងប្អូនប្រសិនបើបងប្អូនមានចម្ងល់នៅត្រង់កន្លែងណាមួយបងប្អូនអាច comment នៅខាងក្រោមវីដេអូមួយនេះបានអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូពីដើមដល់ចប់ហើយក៏សូមអធ្យាស្រ័យផងដែរប្រសិនបើមានពាក្យពេចន៍ខុសឆ្គងឬក៏សំឡេងរំខានណាមួយជម្រាបលាបងប្អូនជួបខ្ញុំនៅវីដេអូក្រោយ។